មនុស្សម្នាក់ៗតែងតែប្រាថ្នាផ្ទះធំដីធំហើយនៅមិនឆ្ងាយពីក្រុងភ្នំពេញមែនដែរអត់ការដែលរស់នៅផ្ទះល្វែងតូចចង្អៀតហើយមើលឃើញតែអាគាររឿងពិបាករស់នៅមែនដែរអត់នេះជាប្រភេទម៉ូតផ្ទះ Jasmine Villa 15JA ដែលយើងបានសាងសង់រួចរាល់នឹងត្រៀមប្រកលជូនអតិជនក្នុងពេលឆាប់ៗនេះម៉ូតផ្ទះនេះមានទីធ្លាធំទូលាយអាចចតយន្តបានច្រើនគ្រឿងចង់ដឹងអត់ថាផ្ទះនេះមានតម្លៃប្រមាណតោះអញ្ជើញទៅទស្សនាខាងក្នុងផ្ទះទាំងអស់គ្នាលោកអ្នកបងប្អូននេះជាទិដ្ឋភាពនៅក្នុងផ្ទះ Jasmine Villa ហើយទីកន្លែងដែលខ្ញុំកំពុងឈរនេះលោកអ្នកអាចរៀបចំជាកន្លែងទទួលភ្ញៀវបាទហើយសូមជម្រាបលោកអ្នកបងប្អូនផងដែរសម្រាប់ Jasmine Villa យើងមាន2បន្ទប់គេងនិង2បន្ទប់ទឹកផងដែរដោយឡែកសម្រាប់ផ្ទះបាយ Jasmine Villa យើងក៏មានការផ្ដល់ជូននៅទូតាំងដ៏ស្អាតស្អាតលើក្រោមមួយឈុតរួមទាំងម៉ាស៊ីនបឺបផ្សែងនិងចង្ក្រានអគ្គិសនីមួយឈុតផងដែរមិនត្រឹមតែប៉ុណ្ណោះយើងក៏មានការផ្ដល់ជូននៅម៉ាស៊ីនត្រជាក់ចំនួន3គ្រឿងនិងម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ចំនួន2គ្រឿងថែមទៀតផងសម្រាប់ម្ចាស់ផ្ទះនេះគាត់បានគិតឃើញល្អិតអន់ច្រើនដោយគាត់ជ្រើសរើសយកផ្ទះដែលមាននៅសល់ដីចំហៀងធំទូលាយដើម្បីងាយស្រួលពួកគាត់រៀបចំជាសួនផ្កាសួនដំណាំឬក៏គាត់អាចរៀបចំអាងទឹកសម្រាប់កូនរបស់ពួកគាត់ងូតលេងកំសាន្តផងដែរលោកអ្នកយល់យ៉ាងណាដែរចំពោះម៉ូតផ្ទះមួយនេះខ្ញុំបាទកុសលប្រឹក្សាផ្នែកលក់ជួបគ្នានៅគម្រោងបូរីវិលៀម Bien, you love story